អូខ្ញុំបាទឈ្មោះវណ្ណៈសុខៈនាងខ្ញុំឈ្មោះវ៉ារនីខ្ញុំបាទឈ្មោះអូនតាំងបាទឈ្មោះគុកងោនាងខ្ញុំឈ្មោះវ៉ាខ្ញុំសាមៀនសូមគោរពសម្តេចតេជោប្រធានគណៈបព្វជិជនកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតយើងខ្ញុំទាំងអស់គ្នាសូមជាសមាជិកប្រតិបត្តិគណៈបព្វភ្លើងទៀនខ្ញុំស្ដៅកោងស្រុកបាភ្នំខេត្តព្រៃវែងសូមប្រកាសដាច់ខ្លួនចេញពីបកប្រឆាំងចាប់ពីពេលនេះតទៅនឹងស្នើសម្តេចតេជោសូមចូលរួមជីវភាពនយោបាយជាមួយគណៈបព្វជិជនកម្ពុជាយើងខ្ញុំទាំងអស់គ្នាសូមប្រកាសប្រឆាំងនឹងទង្វើដដែលដដែលរបស់ទណ្ឌិតសំរងស៊ីតែងតែធ្វើនយោបាយទុច្ចរិតភូតកុហកទប់ស្កាត់អ្នកវិនិយោគមិនឲ្យមករកស៊ីនៅស្រុកខ្មែរជាទង្វើក្បត់ជាតិមិនមែននេះលោកសំរងស៊ីបានប្រកាសប្រឆាំងនឹងគម្រោងប្រើជីកហ្វូណនតាជូជាការប្រឆាំងផលប្រយោជន៍ប្រជាជនយ៉ាងធ្ងន់ធ្ងរជាចុងបញ្ចប់យើងខ្ញុំសូមជូនពរសម្តេចតេជោជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លានឃ្លាតឡើយសូមអរគុណ